បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គមទាំងអស់បាទជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទលើកយកនៅអត្ថបទមួយបាទដែលតាក់ទងនឹងជំនឿបាទដែលមានចំណងជើងថាជំនឿ4ចំណុចបាទពីបរមបុរាណខ្មែរលើសកម្មភាពរបស់សត្វដែលគួរប្រតិបត្តិបាទបាទតាំងពីសម័យបុរាណកាលមកសង្គមខ្មែរយើងបាទជាសង្គមមួយដែលគោរពទៅលើធម្មជាតិបាទប្រលឹងបព្វបរោះអតិទេពដែលសត្វតែជាអតិពលមើលមិនឃើញបាទនឹងជាអតិពលមកលើផ្នែកគណិតនិងជីវភាពទូទៅប្រចាំថ្ងៃរបស់ប្រជាជនខ្មែរបាទហើយដែលអាចមានតតគ្នារហូតក្លាយជាទំនៀមទម្លាប់និងជំនឿដែលគេមិនអាចបោះបង់ចោលបានមកជាស្ដែងថ្ងៃនេះយើងសូមលើកបាទអំពីជំនឿរបស់សង្គមខ្មែរទៅលើសកម្មភាពផ្សេងៗរបស់សត្វដូចតទៅបាទកបាទសំឡេងសត្វបាទចាស់ចាស់ខ្មែរធ្លាប់ជឿថាខ្លែងស្រាកមៀមបាទលលកខ្មោចជាអ្នកនាំសាររបស់ខ្មោចព្រាយបិសាចដូចនេះបើវាយំបាទលើដំបូលផ្ទះឬក៏លើដើមឈើនៅជិតផ្ទះណាមួយនោះបាទមនុស្សក្នុងផ្ទះនោះនឹងឈឺធ្ងន់ឬក៏ស្លាប់ជាមិនខានបាទបើសត្វក្អែកបូលគេតែងតែជឿថាបងប្អូនគ្រួសារដែលឃ្លាតទៅឆ្ងាយនឹងវិលត្រឡប់មកវិញបាទបើគេលើសត្វតុកែយំតិចជាង7ម៉ាត់បាទម្ចាស់ផ្ទះនឹងមានរាសីដាក់បាទដូចនេះត្រូវដេញវាចេញបាទបើយំលើសពីបាទចាប់ពី7ម៉ាត់ឡើងទៅបាទម្ចាស់ផ្ទះនឹងមានរាសីខ្ពស់ដូចនេះត្រូវរក្សាវាឲ្យល្អបាទចំណុចខបាទសកម្មភាពសត្វតាក់តងទៅនឹងផ្ទះឬក៏ភូមិបាទឆ្លុះរត់ចូលភូមិនាំមកនៅឧបទ្រពចង្រៃបាទសត្វឆ្លុះបាទចំណុចមួយទៀតគឺព្រួតខ្មុំចូលផ្ទះបាទនាំមកនៅលាភសក្ការៈដល់ម្ចាស់ផ្ទះបាទម្ចាស់ផ្ទះមិនត្រូវបុករុកវាទេបាទបើព្រួតចូលផ្ទះហើយវាតិចមនុស្សក្នុងផ្ទះឧបទ្រពចង្រៃវិនាសបាទទ្រពនឹងកើតមានឡើងបាទតែចឹងវិញណាបាទបាទពោះព្រៃឬក៏ពោះថ្លាន់ចូលផ្ទះនាំមកនៅសេចក្តីសុខសប្បាយដល់ម្ចាស់ផ្ទះត្រូវចាប់វាថ្នមថ្នមបាទហើយបបោះអង្អែលបាទលាបប្រេងម្សៅរួចដុតធូបនិយាយថាឯងចូលមកផ្ទះយើងនេះសូមឯងនាំមកនៅលាបជ័យសេចក្តីសុខសេចក្តីចម្រើនសុភមង្គលដល់យើងយើងលែងឯងឲ្យមានសេរីភាពចូលឯងទៅរស់នៅក្នុងព្រៃឲ្យបានសេចក្តីសុខចុះបាទបាទចំណុចកគឺសម្បោសត្វបាទសត្វចតុបាទមានជើង4បាទសម្បោដូចគ្នាទាំងអស់បាទគឺជាសត្វធម្មតាពេលណាជើងមួយមានសម្បោខុស2បាទដល់ទីទៀតដែលមានសម្បោដូចគ្នាបាទគេចាត់ទុកថាសត្វនោះមានជើង3បាទសត្វជើង4ទាំងអស់បាទមានឆ្កែមានឆ្មាមានអីហ្នឹងគោអីហ្នឹងបាទបើសិនជាវាមានជើងឧទាហរណ៍ថាពណ៌ក្រហមបាទសម្បុរក្រហមបាទក្រហម3ហើយមានសមួយបាទមានសមួយឬក៏មានខ្មៅមួយអញ្ចឹងទៅបាទហ្នឹងគេហៅថាសត្វជើង3
បាទវាជាសត្វមិនល្អនាំចង្រៃដល់ម្ចាស់បាទគឺអត់ល្អទេអាសត្វជើងបីហ្នឹងបាទកូនក្របីឃ្លៀចក្នុងវងក្របីខ្មៅបាទដេករួមគ្នាក្នុងក្រោលតែមួយបើឃើញក្របីខ្មៅណាមួយបាទកើតកូនមកជាក្របីឃ្លៀចក្របីដែលមានសម្បល់សបាទបីឃ្លៀចហ្នឹងគឺសសុតបាទគេជឿថានឹងមានក្របីស្លាប់រងគៀលពំខានបាទហើយចំណុចខត្រណមតាក់តងទៅនឹងដំរីបាទមនុស្សមានគោមិនអាចជិះដំរីបានទេបាទបើពុំដូចនោះទេដំរីនឹងរលាស់បាទជំរុះមនុស្សមានគោនោះឲ្យធ្លាក់ពីលើខ្នងវាបាទបាទដកស្រង់ខ្លឹមសារទាំងស្រុងចេញពីសៀវភៅខេមរៈវិទ្យាបាទដោយបណ្ឌិតស្រាសចារអ៊ីវថងបាទបាទអរគុណចំពោះការតាមដានស្នាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយសូមមេត្តាជួយ Like Share និង Subscribe អ្នកមួយផងបាទដើម្បីទទួលព័ត៌មានថ្មីៗបន្ថែមទៀតបាទសូមអរគុណច្រើនសូមជម្រាបលា